ربنا يا ربنا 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 ربنا يا ربنا. الحمد لله والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله. اللهم صل وسلم على نبينا محمد وعلى آله وصحبه أجمعين. أما بعد، فإن بر الوالدين من أعظم شعائر الدين. قضى به ربنا عز وجل وثنى به وعطف على عباده وتوحيده. قال الله تعالى: أعوذ بالله من الشيطان الرجيم. وقضى ربك ألا تعبدوا إلا إياه وبالوالدين إحسانا. ثم أما بعد، الحمد لله بمبون إسلام جيتي كروب ربان نكرم سسنا إسلام كو អល់ឡោះស៊ុបហានហ៊ូវ៉ាត់អាឡាហើយនឹងរ៉ាស៊ូលសុលឡោះអាឡៃវ៉ាសាឡាមជំរុញឲ្យយើងទាំងអស់គ្នាមានអខ្លាកលហាសនាមានសិលធម៌អតចរិតដ៏ប្រពៃថ្លៃថ្នូរដោយលិនដោយខ្ញុំបានបញ្ជាក់ប្រាប់ឲ្យថាអល់ឡោះស៊ុបហានហ៊ូវ៉ាត់អាឡាបានតែងតាំងនប៊ីមុហម្មាត់សុលឡោះអាឡៃវ៉ាសាឡាមគឺដើម្បីបំពេញបន្ថែមនៅអតចរិតដើម្បីបំពេញបន្ថែមនៅសិលធម៌ដ៏ប្រពៃហើយអំពីអខ្លាកលហាសនាអំពីអតចរិតសិលធម៌ដ៏ប្រពៃទីនោះគឺបិរុលវ៉ាលីដែនការធ្វើល្អទៅចំពោះពុកម្ដាយការធ្វើល្អទៅចំពោះពុកម្ដាយអញ្ចឹងអំពីសិលធម៌ដ៏ប្រពៃអំពីសិលធម៌ដ៏ថ្លៃថ្នូរអំពីអខ្លាកលហាសនាគឺរបបអ៊ីស្លាមគឺបិរុលវ៉ាលីដែនការធ្វើល្អទៅចំពោះពុកម្ដាយមិនឲ្យយើងទាំងអស់គ្នាមានភាពអកតញ្ញូទៅចំពោះមុខពុំដាយរបស់យើងឡើយការធ្វើល្អចំពោះពុំដាយដែលហៅថាការធ្វើល្អចំពោះពុំដាយដែលហៅថាការធ្វើល្អចំពោះមុខពុំដាយការធ្វើល្អចំពោះអ្នកមានគុណនោះគឺស្រឡាញ់លោកទាំងពីរយើងទាំងអស់គ្នាស្រឡាញ់លោកទាំងពីរហើយថែរក្សានៅអក្ខរៈសុខភាពរបស់លោកទាំងពីរហើយមិនប្រើពាក្យសម្ដីធ្ងន់ធ្ងរមិនប្រើពាក្យសម្ដីកំហុសដាក់លោកទាំងពីរមិនធ្វើអាក្រក់ទៅចំពោះលោកទាំងពីរនោះឡើយទាំងពាក្យសម្ដីនិងកាយវិការអញ្ចឹងមានថាយើងមានការស្រឡាញ់ការប្រើពាក្យសម្ដីសមរម្យថ្លៃថ្នូរពាក្យសម្ដីដែលផ្អែមល្ហែមទៅចំពោះលោកទាំងពីរគឺមិនឲ្យយើងទាំងអស់គ្នាប្រើពាក្យសម្ដីសូម្បីតែនៅក្នុងអាយ៉ាតអ៊ុលកុរអានអ៊ុលការីមសូម្បីតែពាក្យអឺដែលលោកប្រើមកចំពោះយើងហើយយើងប្រើពាក្យសម្ដីដែលកាន់គាត់ថាអឺចាំបន្តិចអឺប្រើអីក៏ប្រើយ៉ាងនេះអញ្ចឹងអល់ឡោះស៊ុបហានហ៊ូវ៉ាតាឡាបានហាមឃាត់អំពីពាក្យសម្ដីនេះអញ្ចឹងមានថាការធ្វើល្អចំពោះគាត់គឺការស្រឡាញ់លោកទាំងពីរប្រើពាក្យសម្ដីទន់ភ្លន់ផ្អែមល្ហែមមិនកំហុកហើយមិនធ្វើអាក្រក់ទៅចំពោះលោកទាំងពីរចំបីតែពាក្យសម្ដីនិងកាយវិការនេះគេឲ្យជាអត្ថន័យទូទៅនៃការធ្វើល្អទៅចំពោះឪពុកម្ដាយចំពោះអ្នកមានគុណទាំង
ាំងពីរបងប្អូនឥស្លាមទីគោរពរាប់អានការធ្វើល្អទៅចំពោះឪពុកម្ដាយរបស់យើងគឺនៅក្នុងពេលបច្ចុប្បន្ននេះគឺយើងអាចនិយាយបានថាបងប្អូនសាសនាឥស្លាមអាចមានការធ្វើប្រហែលច្រើនតកតងនឹងពីបញ្ហាធ្វើល្អទៅចំពោះឪពុកម្ដាយរបស់យើងទាំងពីរអញ្ចឹងអល់ឡោះស៊ុបហានហ៊ូវ៉ាតាឡាបានប្រើឲ្យយើងទាំងអស់គ្នាធ្វើល្អទៅចំពោះឪពុកម្ដាយរបស់យើងទាំងពីរគឺភ្ជាប់ជាមួយនឹងការធ្វើអាម៉ាលអ៊ីបដាតចំពោះលោកអញ្ចឹងតម្លៃនៃឪពុកម្ដាយរបស់យើងគុណនៃឪពុកម្ដាយរបស់យើងគឺមានសារៈសំខាន់ជាទីបំផុតបងប្អូនឥស្លាមអញ្ចឹងយើងត្រូវតែមានការយកចិត្តទុកដាក់ខ្ពស់ជួនកាលដោយសារតែការភ័ន្តច្រឡំបន្តិចបន្តួចយើងមិនសូវអើពើនឹងគាត់ឧទាហរណ៍ថាគាត់មានភាពមិនយុត្តិធម៌នៅពេលដែលគាត់បានបែងចែករបស់របរមកឲ្យយើងជួនកាលគាត់នឹកឃើញថាកូនទាំងអស់គឺតម្រូវការកូនណាដែលចាំបាច់ជាងគេតម្រូវការកូនណាដែលយើងចាំបាច់សម្រាប់ជាងគេឬក៏កូនណាដែលគាត់ដែលត្រូវការជាងគេជួនកាលគាត់យើងធ្ងន់ចិត្តទៅលើកូននោះទៅអញ្ចឹងយើងគិតឃើញថាការដែលគាត់មិនមានការអដលចំពោះខ្លួនជាកូនយើងមានថាមិនសូវយកចិត្តដាក់មើលគាត់នៅពេលដែលគាត់ចាស់ជរាឬក៏តបស្នងទៅវិញនៅអ្វីដែលមិនល្អចំពោះគាត់ទាំងពីរនេះជាចំណុចមួយដែលឥស្លាមមិនអនុញ្ញាតដែលដូចយើងដូចខ្ញុំបានបញ្ជាក់ប្រាប់ហើយថាយើងត្រូវតបតទៅវិញនៅអ្វីដែលល្អចំពោះពោះមួយរបស់យើងចំពោះអ្នកបំពេញមកចំពោះយើងចុះយ៉ាងណាវិញពុកម្ដាយរបស់យើងគាត់ជាអ្នកដែលមានគុណយើងយ៉ាងហោចណាស់ក៏គាត់បានផ្ដល់ឱកាសឲ្យយើងបានមករស់រៀនមានជីវិតនៅលើភពផែនដីនេះបានឃើញនៅពាក្យខ្មែរថាបានឃើញនៅភ្នែកថ្ងៃដែរម្ល៉េះហើយយើងត្រូវផ្ដល់សេចក្តីស្រឡាញ់ការតបស្នងទៅវិញនៅល្អជួយចំពោះគាត់ដោយមិនធ្វើអំពើទាំងឡាយណាដែលគាត់ពិបាកចិត្តសពថ្ងៃយើងមើលទៅជីវប្រវត្តិរបស់នប៊ីយើងមកសូឡឡោះមកអ៊ីស្លាមមើលជីវប្រវត្តិរបស់សាហាបាត់ពីមុនមកបើសិនបើគេបានកត់ឈ្មោះគាត់ណាបើសិនបើគេបានកត់ឈ្មោះគាត់ធ្វើសឹកសង្គ្រាមអញ្ចឹងចាំបាច់គាត់ទៅតែបើសិនបើគេមិនបានកត់ឈ្មោះគាត់ទេក៏ប៉ុន្តែគាត់ទៅដោយគ្មានការអនុញ្ញាតអំពីឪពុកម្ដាយរបស់គាត់ទេគឺនប៊ីគាត់ឲ្យបុគ្គលនឹងវិលត្រឡប់មកវិញពីព្រោះថាយើងមើលថាការតស៊ូនឹងផ្លូវរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាគឺសំខាន់ដើម្បីការពារនៅអាកាមើក៏ប៉ុន្តែទន្ទឹមនឹងគាត់អត់បានអនុញ្ញាតអំពីឪពុកម្ដាយរបស់គាត់ទេហើយគេគាត់បានគាត់ឈ្មោះគាត់ថាជាអ្នកដែលទៅធ្វើសឹកសង្គ្រាមដែរអញ្ចឹងគាត់ទៅដើម្បីថាយកចំបានប៉ះឡាដែលសំខាន់ហ្នឹងក៏ប៉ុន្តែទន្ទឹមនឹងគាត់អត់បានការអនុញ្ញាតអំពីអល់ឡោះស៊ុបហាអត់មានការអនុញ្ញាតពីឪពុកម្ដាយទេអញ្ចឹងរ៉ាស៊ូលឡោះមិនអនុញ្ញាតឲ្យគាត់ទៅទេគឺត្រូវឲ្យគាត់មកបម្រើឬក៏មកធ្វើល្អចំពោះពុកម្ដាយគាត់វិញបើមិនបើពុកម្ដាយគាត់មិនអនុញ្ញាតគឺយើងអត់ត្រូវទៅទេទីនេះជាលក្ខណៈមួយដែលសំខាន់នៅក្នុងការធ្វើល្អអញ្ចឹងយើងត្រូវមើលនោះយ៉ាងណាមិញនៅក្នុងសង្គ្រាមផងចុះសពថ្ងៃអត់មានសង្គ្រាមមានកើតឡើងផងជួនកាលយើងមានការធ្វើប្រហែសចំពោះសិទ្ធិគាត់ទាំងពីរដោយសារតែមានករណីតិចតួចជាទីបំផុតយើងបាយបោះបងចោលនៅប៉ះឡាដល់មហាសែនធំធេងអញ្ចឹងលិនសូមលើកយកខ្ញុំសូមលើកយកនៅចំណុចខ្លះៗដែលជាប់តាក់ទងទៅនឹង
ការធ្វើល្អទៅចំពោះពុកម្ដាយតើវាមានអ្វីកាត់ឡើងខ្លះនៅក្នុងការធ្វើល្អចំពោះពុកម្ដាយរបស់យើងអញ្ចឹងចំណុចទី1អល់ឡោះស៊ុបហានហ៊ូវ៉ាតអាឡាបានប្រើឲ្យធ្វើល្អទៅចំពោះពុកម្ដាយនេះទន្ទឹមនឹងអល់ឡោះស៊ុបហានហ៊ូវ៉ាតអាឡាប្រើឲ្យយើងប្រើឲ្យខ្ញុំរបស់អល់ឡោះស៊ុបហានហ៊ូវ៉ាតធ្វើអាម៉ាលអ៊ីបាដាតធ្វើអាម៉ាលអ៊ីបាដាតឲ្យជាឆ្ងាយពីសិរិកមានន័យថាយកសិទ្ធិរបស់គាត់ចង់ស្មើនឹងសិទ្ធិរបស់អល់ឡោះស៊ុបហានហ៊ូវ៉ាតអាឡាពីព្រោះថាធ្វើអាម៉ាលអ៊ីបាដាតធ្វើការប្រតិបត្តិធ្វើការសក្ការៈបូជាគឺសម្រាប់តែអល់ឡោះជាម្ចាស់តែមួយទេតែទន្ទឹមនឹងក្នុងអល់កូរ៉ានគរីមអល់ឡោះស៊ុបហានហ៊ូវ៉ាតអាឡាបានទាញភ្ជាប់ការធ្វើល្អទៅចំពោះពុកម្ដាយនឹងការធ្វើអាម៉ាលរបស់គាត់ស្ទើរស្មើគ្នាដូចមាននៅក្នុងហាឌីសដូចមាននៅក្នុងអាយ៉ាតអល់កូរ៉ានមួយអល់ឡោះស៊ុបហានហ៊ូវ៉ាតអាឡាបានមានព្រះបន្ទូលថាអូឌូប៊ីលឡាហ៊ីមីនស្រៃតុនរ៉យីមវកដរ៉ាប៊ូកាអលតាប៊ូឌូអ៊ីឡាអ៊ីយ៉ាហ៊ូវ៉ាប៊ីលវ៉ាលីដៃនីអ៊ីហ្សានានៅក្នុងសូរ៉ាអ៊ីស្រាអាយ៉ាតលេខ23អល់ឡោះស៊ុបហានហ៊ូវ៉ាតអាឡាគាត់បានមានព្រះបន្ទូលថាដោយមានអត្ថន័យថាកុំឲ្យយើងទាំងអស់គ្នាធ្វើសក្ការៈបូជាផ្សេងក្រៅពីអល់ឡោះស៊ុបហានហ៊ូវ៉ាតអាឡាមានន័យថាធ្វើអាម៉ាត់អ៊ីបដាតទៅចំពោះអល់ឡោះស៊ុបហានហ៊ូវ៉ាតអាឡាតែមួយគត់ដោយគ្មានភាពឈិរិកហើយវ៉ាប៊ីលវ៉ាលីដៃនីអ៊ីហ្សានាបន្តក្រោយពីនឹងមកទៀតគឺអល់ឡោះស៊ុបហានហ៊ូវ៉ាតអាឡាបានប្រាឲ្យយើងទាំងអស់គ្នាធ្វើល្អទៅចំពោះពុកម្ដាយធ្វើល្អតើចំពោះពុកម្ដាយអញ្ចឹងមានន័យថាគាត់លើកការប្រតិបត្តិចំពោះគាត់និងការធ្វើល្អចំពោះពុកម្ដាយនៅក្នុងអាយុតែតែមួយហើយអំពីការធ្វើល្អតើចំពោះឪពុកម្ដាយគឺយើងមិនត្រូវបញ្ចេញនៅបង្ហាញនៅភាពអកតញ្ញូចំពោះគាត់អកតញ្ញូរបស់ចំពោះគាត់ឬក៏ដោយប្រើពាក្យដែលមិនសមរម្យឬក៏យើងជេរគាត់ប្រើពាក្យដែលធ្ងន់ដាក់គាត់អញ្ចឹងនៅក្នុងអល់កូរ៉ានគារីមដូចយើងអ្នកនាងបានដឹងអល់ឡោះជាម្ចាស់បានបញ្ជាក់ថាវឡាតាគុលឡូហ៊ូម៉ាអ៊ុហ្វ្វ៊ីវវឡាតាន់ហារហ៊ូម៉ាចូលកុំនិយាយពីទៅកាន់ពាក្យសម្ដីរបស់កុលោកទាំងពីរពុកម្ដាយរបស់យើងនៅពាក្យកាលីម៉ាថាអ៊ុហ្វ្វ៊ីវយើងអ៊ុហ្វ្វ៊ីវនេះពាក្យអារ៉ាប់យើងអាចដឹងថាពាក្យផ្សេងផ្សេងស្ទើរគ្រប់ភាសាទាំងអស់អ៊ុហ្វ្វ៊ីវគឺមានថាពាក្យមួយដែលយើងមិនចង់ធ្វើឧទាហរណ៍គាត់ប្រាប់យើងថាកូនហើយយកនោះឲ្យប៉ានតិចឬក៏ទៅនេះតិចយើងប្រាប់ពាក្យអ៊ុហ្វ្វ៊ីវអញ្ចឹងមានតាមវិចូលក្នុងអត្តន័យហ្នឹងអញ្ចឹងសំបីតាពាក្យហ្នឹងក៏អល់ឡោះស៊ុបហានហ៊ូវ៉ាតអាឡាមិនប្រើមិនប្រើឲ្យយើងមិនប្រើពាក្យសំដីហ្នឹងទៅចំពោះពុកម្ដាយអញ្ចឹងយ៉ាងណាវិញចំពោះអ្នកដែលកំហកដាក់ចំពោះអ្នកដែលជេរគាត់តើបាបកម្មទាំងអស់ហ្នឹងតើធ្ងន់បែបណាអញ្ចឹងយើងត្រូវពិចារណាចំណុចឡើងមកវិញហើយនៅក្នុងឧលមាគាត់បានបែងចែកថាការធ្វើល្អទៅចំពោះពុកម្ដាយនោះគឺអ្នកខ្លះគាត់ថាឲ្យមានភាពស្មើគ្នាណាមានតែធ្វើល្អពុកម្ដាយឲ្យស្មើគ្នាឲ្យស្មើគ្នាទាំងម្ដាយទាំងឪពុកមានតែទាំងពីរហ្នឹងគឺត្រូវធ្វើឲ្យស្មើគ្នាអញ្ចឹងនេះជាការយល់ឃើញខ្លះៗរបស់ពួកហ្វូកាហាពួកអ្នកឧលមាហ្វីកោដូចជាសាហ្វីហ៍និងម៉ាលីគីគាត់ថាអញ្ចឹងហើយខ្លះទៀតគាត់ថាអត់ទេត្រូវតែម្ដាយហ្នឹងត្រូវខ្លាំងជាងឪពុកណាម្ដាយត្រូវខ្លាំងជាងឪពុកដោយសារតែមានហាឌីសមួយរ៉ាស៊ូលឡោះបានបញ្ជាក់ថាតើគេបានសួរគាត់ថាតើពីណាគេដែលគាត់ត្រូវធ្វើល្អជាងគេទាំងរ៉ាស៊ូលឡោះគាត់បានឆ្លើយថាម្ដាយរបស់អ្នកហើយបន្ទាប់ក្រោយមកគាត់សួរទៀតថាតើពីណាគេទៀតអញ្ចឹងរ៉ាស៊ូលឡោះគាត់ក៏បានឆ្លើយដដែលម្ដាយរបស់អ្នកបន្ទាប់ក្រោយមកគេក៏បានសួរគាត់ទៀតថាតើទៅពីណាគេដែលត្រូវគាត់ធ្វើល្អទៀតអញ្ចឹងរ៉ាស៊ូលឡោះគាត់ឆ្លើយថាម្ដាយរបស់អ្នកអញ្ចឹងមានថាឲ្យធ្វើល្អចំពោះម្ដាយដល់3ដងក្នុងហាឌីសមួយហ្នឹងអញ្ចឹងដោយសារមូលហេតុអីម្ដាយគាត់
ប្រឈមនៅឧបសគ្គច្រើនក្នុងការបីបាច់ថែរក្សារបស់យើងក្នុងការបីបាច់ថែរក្សាយើងគ្រប់គ្នាអញ្ចឹងតាំងពីថ្ងៃដំបូងដែលគាត់មានផ្ទៃពោះគាត់គាត់ថាតាំងពីថ្ងៃដំបូងដែលគាត់ចាប់ដើមមានផ្ទៃពោះគាត់មានកលភ្លាមគឺក្នុងខ្លួនការក្នុងខ្លួនប្រាណរបស់គាត់មានការប្រែប្រួលដាច់ខាតតែមានការប្រែប្រួលជួនកាលគាត់អាចចាញ់ជួនកាលគាត់អាចកេងមិនលក់ញ៉ាំអីអត់ចូលអញ្ចឹងដោយសារតែមានយើងនៅក្នុងផ្ទៃអញ្ចឹងមានថាការលំបាករបស់គាត់គឺឆ្លងកាត់ច្រើននាទីបំផុតរហូតដល់តែបាននៅក្នុងផ្ទៃគឺសូមឲ្យយើងទាំងអស់គ្នាបានស្លាមាត់ហើយសូមឲ្យកូននៅក្នុងផ្ទៃរបស់គាត់បានស្លាមាត់បន្តក្រោយមកនៅពេលដែលបានធំដឹងក្តីហើយក៏សូមឲ្យកូននឹងមានសុខភាពល្អមានអនាគតភ្លឺស្វាងរហូតតរតែជួនកាលមានពេលខ្លះគាត់សូមឲ្យកូនរបស់គាត់គាត់ព្រិចសូមខ្លួនឯងនេះគឺជាប្រការល្អការយកចិត្តដាក់របស់ឪពុកម្តាយរបស់ម្តាយជួយចំពោះកូនអញ្ចឹងគឺយើងត្រូវដឹងគុណរបស់គាត់ត្រូវតបស្នងទៅវិញនៅប្រការល្អយ៉ាងហោចណាស់ត្រូវដឹងថាគាត់ជាអ្នកផ្ដល់នៅអ្វីគ្រប់បែបយ៉ាងដល់យើងអល់ឡោះយើងគាត់មុននឹងបន្តប្រាប់ពីអល់ឡោះសុបហានុលឡោះយើងគឺអ្នកមានគុណទាំងពីរហ្នឹងហើយគាត់តស៊ូគ្រប់បែបយ៉ាងទាំងអស់ដើម្បីឲ្យយើងទាំងអស់គ្នាឆ្លងកាត់អំពីការលំបាកនៅពេលដែលគាត់ឈឺស្កាត់យើងទៅសួរគាត់ក៏ថាសុខភាពគាត់ល្អជួនកាលរបស់ដែលគាត់ចូលចិត្តហូបជាទីបំផុតគាត់យកគាត់ថាគាត់អត់សូវចូលចិត្តទេបងឯងចូលចិត្តយកទៅឲ្យនឹងអញ្ចឹងគាត់មានការឈឺចាប់គាត់លះបង់ឲ្យកូនគ្រប់បែបយ៉ាងទាំងអស់ក៏ប៉ុន្តែជួនកាលមានពេលខ្លះកូនរបស់គាត់ដោយសារតែរឿងបន្តិចបន្តួចមិនប្រងើកន្តើចំពោះគាត់មិនយកទៅដាក់ចំពោះគាត់ដោយសារតែភាពចំណែនឈ្នានេះឬក៏ដោយសារតែការយល់ឃើញថាមិនយុត្តិធម៌ចំពោះកូនកូនឬបងប្អូនដែលគាត់មានការបែងចែកគេមរតកឲ្យអញ្ចឹងយើងត្រូវដឹងអំពីបញ្ហានេះសំខាន់ជាទីបំផុតហើយចំណុចខ្លះទៀតដែលជាប់ទាក់ទងទៅនឹងការធ្វើល្អចំពោះពុកម្ដាយគឺមិនចាត់ទុកថាសំបីមិនត្រឹមថាពួកគាត់ជាអ្នកអ៊ីស្លាមយើងត្រូវធ្វើល្អទេព្រមទាំងឧទាហរណ៍ថាអ្នកខ្លះគាត់ពុកម្ដាយគាត់បានចូលអ៊ីស្លាមហើយពុកម្ដាយគាត់នៅកាហ្វេអញ្ចឹងក៏តម្រូវឲ្យគាត់ធ្វើល្អដែរសំបីតែគាត់មិនមែនជាអ៊ីស្លាមក៏ដោយមានថាបើសិនបើគាត់មិនមែនជាអ៊ីស្លាមក៏ដោយគឺតម្រូវឲ្យគាត់តម្រូវឲ្យគាត់ធ្វើល្អចំពោះពុកម្ដាយគាត់ដែរហើយអំពីការធ្វើល្អទៅចំពោះពុកម្ដាយដែរគឺប្រសិនបើគេមិនបានកំណត់ឲ្យគាត់ដោយលិនបានបញ្ជាក់ខាងលើមិនបានកំណត់ឲ្យគាត់ចេញទៅធ្វើសង្គ្រាមចេញទៅធ្វើការតស៊ូក្នុងផ្លូវអល់ឡោះឡើយជាម្ចាស់ទេគេមិនបានសរសេរឈ្មោះគាត់ទេអញ្ចឹងប្រសិនបើគាត់ទៅគ្មានការអនុញ្ញាតមានន័យថាគាត់អកតញ្ញូចំពោះពុកម្ដាយរបស់គាត់អញ្ចឹងយើងគាត់ត្រូវមកវិញมันអាចចេញបានទេលុះត្រាតែមានការអនុញ្ញាតអំពីពុកម្ដាយរបស់គាត់ហើយអំពីការធ្វើល្អទៅចំពោះពុកម្ដាយដែរគឺយើងធ្វើល្អទៅចំពោះអ្នកដែលគាត់ស្រឡាញ់ចូលចិត្តពីណាគេដែលគាត់ស្រឡាញ់ចូលចិត្តអំពីពួកមិត្តភ័ក្តិរបស់គាត់ដែលគាត់ចូលចិត្តនៅពេលដែលគាត់នៅរស់នៅពេលដែលគាត់ស្លាប់ក៏ដូចគ្នាដែរមែនគាត់ស្លាប់នៅពេលគាត់នៅរស់នៅណាដែលគាត់ចូលចិត្តហ្នឹងគឺយើងធ្វើល្អចំពោះពួកគាត់ក៏ចាត់ទុកថាធ្វើល្អទៅចំពោះ
ពុកម្ដាយរបស់យើងដែរហើយអំពីការធ្វើល្អទៅចំពោះគាត់ទៀតនោះគឺយើងត្រូវតែមិនគឺយើងអត់ទៅប្រើពាក្យសម្ដីដែលធ្ងន់ធ្ងរទេប្រើពាក្យសម្ដីដែលធ្ងន់ធ្ងរប្រើពាក្យសម្ដីដែលកំហកទៅគួរបោះបោកទៅចំពោះរូបគាត់ទាំងអស់គ្នាទៅចំពោះរូបគាត់ទាំងពីរហើយត្រូវប្រើពាក្យសម្ដីទន់ភ្លន់ផ្អែមល្ហែមលើកទឹកចិត្តគាត់គ្រប់បែបយ៉ាងទាំងអស់ពីព្រោះមូលហេតុអីពេលហ្នឹងគាត់ត្រូវការសេចក្តីស្នាក់ស្នងពីយើងពីព្រោះថាគាត់ចាស់ជរាហើយគាត់ចាស់ជរាហើយជួនកាលអារម្មណ៍របស់គាត់វាអត់ដូចពេលគាត់នៅក្មេងគាត់មានការឆេវឆាវអញ្ចឹងយើងត្រូវការសបត់អត់ធ្មត់នៅក្នុងការធ្វើល្អទៅចំពោះគាត់ហើយអំពីការធ្វើល្អទៅចំពោះគាត់ទៀតនោះគឺអាហ្នឹងគឺងឿស្រួលសម្រាប់យើងគ្រប់គ្នាគឺការបួងសួងឲ្យអ្នកមានគុណទាំងពីរហ្នឹងអញ្ចឹងចំណុចនេះសំខាន់ចំណុចនេះសំខាន់ជាទីបំផុតដែលខ្ញុំចង់លើកមកនិយាយអញ្ចឹងមានអ្នកខ្លះយើងជាកូនយើងអត់មានទ្រព្យសម្បត្តិអ្វីដែលផ្ដល់ទៅឲ្យគាត់ទេក៏ប៉ុន្តែសូម្បីតែឌូអឺយើងអត់បានឌូអឺឲ្យគាត់ផ្ទុយអំពីគាត់ស្លាការចាត់ចាគាត់ថាការចាប់កំណើតយើងនៅក្នុងផ្ទៃរបស់គាត់គាត់ឌូអឺឲ្យយើងគ្រប់បែបយ៉ាងឌូអឺឲ្យយើងមានអវយវៈពេញលេងដូចមនុស្សគេដតីភ័យខ្លាចតែកូនខ្លួនឯងកើតមកជួនកាលជាងទៅខ្វះអវយវៈណាមួយដូចជាភ្នែកមិនសូវភ្លឺឬក៏ស្ដាប់មិនសូវបានឬក៏បាត់អវយវៈណាមួយឬក៏លើសអវយវៈណាមួយលើសពីមនុស្សដតីអញ្ចឹងគាត់មានការភ័យខ្លាចគាត់មានការពិបាកចិត្តពិបាកជួនកាលមានពេលខ្លះនៅពេលដែលពោះធំហើយគាត់គេអត់ល្អទេគេអត់បានស្រួលទេណាកើតមកហើយក្នុងរយៈពេល40ថ្ងៃនេះគឺជួនកាលបើសិនបើក្មេងខ្លះវាយំគាត់អាចបានគេងបានអីទេអញ្ចឹងវាប៉ះពាល់សុខភាពគាត់ខ្លាំងរហូតតតែការចាក់កំណើតរបស់កូននឹងធ្វើឲ្យគាត់ពិបាករហូតបាត់បង់ជីវិតរបស់គាត់អញ្ចឹងជាការចាំបាច់ណាស់គឺយើងបើសិនបើយើងគ្មានអ្វីតបស្នងទៅចំពោះលោកវិញគឺយើងយ៉ាងហោចណាស់គឺការឌូអហើយការឌូអនេះគឺសំខាន់ជាទីបំផុតជួនកាលយើងទាំងអស់គ្នាមានការវេះប្រហែលរហូតដល់គាត់ពេលដែលគាត់បាត់បង់ជីវិតទៅហើយណាយើងមិនបានទៅសុំឲ្យគាត់សុំឲ្យលោកទាំងពីរហ្នឹងមានការម៉ុកហ្វីរ៉ូមានការអភ័យទោសពីអល់ឡោះស៊ុបហានវ៉ាតាឡាទេជួនកាលកូនកូនខ្លះភ្នោរបស់ពុកម្ដាយមិនដឹងនៅទីណាផងតើចិត្តទុកថាការធ្វើល្អទៅចំពោះពុកម្ដាយបែបណាយើងទៅមើលកន្លែងនេះហើយការទៅការបួងសួងឲ្យគាត់បន្ទាប់ពីសេចក្តីស្លាប់គឺតម្រូវវាចាំបាច់ជាងការដែលគាត់នៅរស់ទៀតពីព្រោះមូលហេតុអីជួនកាលការទូអររបស់យើងឲ្យអល់ឡោះសុបហានុវត្តឡាលើកលែងទោសឲ្យគាត់គឺវាសំខាន់ជាទីបំផុតសម្រាប់គាត់សូមឲ្យឪពុកម្ដាយរបស់យើងនៅក្នុងភ្នោនឹងគឺមានការរួចផុតអំពីការធ្វើទណ្ឌកម្មការធ្វើអាសាគ្រប់បែបយ៉ាងទាំងអស់អញ្ចឹងយើងត្រូវពិចារណានៅចំណុចនេះឲ្យបានសំខាន់ជាទីបំផុតអញ្ចឹងមានប្រសាជាងការដែលយើងយកពេលវេលាទៅធ្វើអ្វីដែលអត់ប្រអត់ប្រយោជន៍អញ្ចឹងនៅក្នុងហាដីសមួយរបស់រ៉ាស៊ូលឡោះសុលឡោះអាឡៃហ្សាំគាត់ថាម៉េចកូនចៅរបស់ណាប៊ីអាដាមបន្តប្រោយអំពីស្លាប់បាត់បង់ជីវិតទៅគឺត្រូវអាម៉ាល់ទាំងអស់ត្រូវកាត់ដាច់ទាំងអស់លើកលែងតែអាម៉ាល់3ទេដែលមានថារហូតមាននិរន្តរភាពរហូតដល់បុគ្គលហ្នឹងទី1គឺអេលមូដែលមានមនុស្សស្អាត
ដែលមួយដែលមានមនុស្សស្អាតទី2អឺសតកោះចរិយាសតកោះចរិយាទី3គឺវ៉ាឡាដុនសលេះយ៉ាដូលាហូកូនដែលសលេះដូអឲ្យពុកម្ដាយអញ្ចឹងនៅក្នុងហាដេសនេះយើងចង់បញ្ជាក់ថាអឺប្រសិនបើយើងអត់ដូអឲ្យពុកម្ដាយទេសួរថាយើងជាកូនដែលសលេះដែរឬទេអញ្ចឹងយើងអត់ទាន់មានអឺឈ្មោះពេញលេងថាយើងជាកូនសលេះទេកូនសលេះទេអញ្ចឹងអំពីការធ្វើល្អទៅចំពោះពុកម្ដាយរបស់យើងគឺយើងត្រូវតែឌូអឺឲ្យចំពោះគាត់សំបីដែលគាត់នៅរស់ហើយជាពិសេសទៀតនោះគឺការឌូអឺទៅឲ្យចំពោះគាត់នោះគឺសំខាន់ទីបំផុតនៅពេលដែលគាត់ស្លាប់បាត់បង់ជីវិតទៅពីព្រោះថាគាត់វាត្រូវការការឌូអឺនឹងជាចាំបាច់អញ្ចឹងនៅក្នុងការធ្វើល្អទៅចំពោះពុកម្ដាយគឺអល់ឡោះស៊ុបហានហ៊ូវតាឡាប្រើនប៊ីយើម៉ាម៉ាសុលឡោះវ៉ាឡៃវ៉ាសឡាំប្រើហើយយើងនៅមើលជីវប្រវត្តិរបស់នប៊ីយើម៉ាម៉ាសុលឡោះវ៉ាឡៃវ៉ាសឡាំគាត់ចង់ធ្វើល្អទៅចំពោះពុកម្ដាយរបស់គាត់សូម្បីតែឌូអឺសូម្បីតែឌូអឺឲ្យអល់ឡោះស៊ុបហានហ៊ូវតាឡាសូម្បីតែឌូអឺឲ្យម្ដាយរបស់គាត់ក៏អល់ឡោះស៊ុបហានហ៊ូវតាឡាមិនអនុញ្ញាតឲ្យដែរនប៊ីយើម៉ាម៉ាសុលឡោះវ៉ាឡៃវ៉ាសឡាំគាត់យំនៅក្នុងហាដីសបញ្ជាក់ច្បាស់នប៊ីម៉ាម៉ាសុលឡោះវ៉ាឡៃវ៉ាសឡាំគាត់យំសូមឌូអយ៉ាឡោះជាម្ចាស់សុំកានិយតពីអឡោះជាម្ចាស់ឌូអឺឲ្យម្ដាយរបស់គាត់តែដោយការសោកស្ដាយទីបំផុតគឺអឡោះស៊ុបហានហ៊ូវ៉ាតាឡាគាត់មិនអនុញ្ញាតឲ្យនប៊ីយើងម៉ាម៉ាសុលឡោះវ៉ាឡៃវ៉ាសឡាំឌូអឺឲ្យម្ដាយរបស់គាត់ទេតែគាត់សុំពីអឡោះស៊ុបហានហ៊ូវ៉ាតាឡាឲ្យទៅជីរ៉ាស់កូបូរបស់ម្ដាយគាត់អល់ឡោះស៊ុបហានវ៉តាឡាអនុញ្ញាតឲ្យអញ្ចឹងយើងត្រូវមើលអញ្ចឹងការធ្វើល្អចំពោះពុកម្ដាយវាគឺជាអខ្លកវាគឺជាអត្តចរិតសិលធម៌ដ៏ប្រពៃទីបំផុតដែលតម្រូវឲ្យយើងជាកូនមានការតអាចមានការធ្វើល្អទៅចំពោះលោកទាំងពីរកតញ្ញូចំពោះលោកទាំងពីរជៀសវាងអំពីការអំពើអកតញ្ញូហើយអ្វីដែលគាត់មិនចូលចិត្តអំពីប្រការដែលមិនល្អប្រការដែលមិនត្រឹមត្រូវអំពើបែកមុខផ្សេងផ្សេងគឺយើងជឿជឿឲ្យឆ្ងាយនេះគេចាត់ទុកជាប្រការល្អទៅចំពោះការធ្វើល្អទៅចំពោះពុកម្ដាយហើយសូមយកអល់ឡោះស៊ុបហានវ៉តាឡាជាម្ចាស់ឲ្យយើងទាំងអស់គ្នាជាកូនដែលល្អហើយសូមឲ្យអល់ឡោះជាម្ចាស់ទទួលយកនៅអាម៉ាលអ៊ីបដារបស់យើងទាំងអស់គ្នាអញ្ចឹងខ្ញុំសូមបញ្ចប់ភាសន័យរបស់ខ្ញុំត្រឹមប៉ុណ្ណេះអ៊ីនសាអល់ឡោះខ្ញុំនឹងបន្តនៅវគ្គផ្សេងទៀតអំពីការធ្វើអាម៉ាលអំពីការធ្វើល្អទៅចំពោះពុកម្ដាយវបិលតូហ្វិកវលហ៊ីឌីយ៉ាវស្សឡាមអាឡៃគុំវរ៉ាមាតុលឡោះវបារកាតុរ៉ាប់បានាយារ៉ាប់បានារ៉ាប់បានាយារ៉ាប់បានារ៉ាប់បានាយារ៉ាប់បានារ៉ាប់បានាយា